aku cemerlang dengan ini. Aku menyanyi terongi Aika dengan ini. ចង់បានបាត់អីទៀតបាត់អីគេមនុស្សប្រុសមានសង្សារច្រើនឥឡូវអ្នកមានសង្សារច្រើនថ្ងៃនេះមានមិនអ្នកអូខេអរគុណចង់បានបាត់មនុស្សប្រុសមានសង្សារច្រើនមិនមែនសតែសាវ៉ាអូខេមានសង្សារច្រើនល្អអត់ល្អអត់
กองประพรทานละอเลยใส่ซาถอดละอละอแต่ชมกองตัวทานละอปลุกยมจะปลอดได้แต่ยมอ่อนเมียนี่เนาะยมช่วยโยงก่อนอะไรแมนใจเลยยี่ปูท่ายังมีสังสารยังมีแต่มวยสมองแต่มวยละอบังพอดแมนเน่บ่าอุ้ยใหญ่จังใหญ่ลังปักคอป่ะสมจูนบอดมนุษย์พร้อมมีสังสารชั้นตีกับบ้านได้มันปัญหาสำคัญบางจูปมหมายบางโบนของเราโอเคป่ะมนุษย์พร้อมมีสังสารชั้นปัญญาจูตระหนักสังสารชั้นตะบันไงนี่
อคุณบาทโอเคไอ้เลยกําเอาเมฆเพลียงตอนอคุณឥឡូវរមអត់បងរមអត់អូខេសូមសនុំពរមិនថាបងអូនលោកតាលោកយាយអ៊ំប្រុសអ៊ំស្រីបងបងយុវ័យបងប្អូនទាំងអស់គ្នាកុំភ្លេចរមណារមបានសบายអូខេតាតាឥឡូវរកកន្លែងរមទៅតាអូខេតាមិនថាលោកយាយពូមីងអ៊ំប្រុសអ៊ំស្រីប្រសាសេសាទាំងអស់គ្នារមបងព្រោះថាមេឃភ្លៀងហើយដើម្បីឲ្យសบายមានតែរមតាសូមជូនបាត់អ្នកអត់សង្សារបងគ្នាលើកដៃតោះអរគុណច្រើនរួមជាមួយនឹងខ្ញុំបាទទាំងនេះអរគុណអ្នកអត់សង្សារកុំលើកដៃអូខេអ្នកអត់សង្សារមកគ្នាលើកដៃសង្សារអ្នកអត់សង្សារអ្នកអត់សង្សារអ្នកអត់សង្សារមកគ្នាលើកដៃអ្នកអត់សង្សារអ្នកអត់សង្សារអ្នកអត់សង្សារមកគ្នាលើកដៃអ្នកអត់សង្សារអ្នកអត់សង្សារអ្នកអត់សង្សារមកគ្នាលើកដៃអ្នកអត់សង្សារKa
ទៅអត់តោះហត់ទេ